យប់នេះយើងលើកយកការរស់នៅរបស់រុក្ខជាតិដើមឈើលើកយកការរស់នៅរបស់ដើមឈើមកធ្វើការប្រៀបធៀបដើម្បីឲ្យយើងមើលឃើញលំនាំនៅក្នុងការរស់នៅរបស់យើងយើងសង្កេតមើលដើមឈើទាំងអស់ដើមឈើទាំងអស់វារស់រៀងរៀងខ្លួនរបស់វាទាំងអស់វាអត់មានបានអួតវាអត់បានសម្ញែងវាអត់ត្រូវការដើមឈើអ្នកដទៃទៀតឬក៏មនុស្សដទៃទៀតឲ្យតម្លៃទៅវានៅក្នុងការរស់នៅរបស់វាទេវាដឹងតែរស់ខ្លួនវារបៀបវាដោយស្ងប់ស្ងៀមដាច់ដោយឡែកតាមរឿងរបស់វាស្ទើរតែយើងមើលទៅថាមិនខ្ចីខ្វល់អីទាំងអស់ធម្មជាតិនៅជុំវិញខ្លួនវាហ្នឹងយើងមើលទៅឃើញអញ្ចឹងក៏ប៉ុន្តែការរស់នៅដោយឯករាជ្យតែវាមិនរវិលរវល់បង្ហាញគេបង្ហាញឯងថាវាតូចវាធំវាល្អវាអាក្រក់វាខ្ពស់វាខ្ទាបការរស់នៅរបៀបរបស់វាហ្នឹងគឺឃើញថាវាសុខហើយរៀងរាល់ថ្ងៃហ្នឹងគឺវារំរហូតយើងមានសង្កេតឃើញដើមឈើវារំរហូតទេរាល់ថ្ងៃពីព្រោះដើមឈើវាអត់មានប្រូក្រាមមកដូចមនុស្សមនុស្សចក្រវាលឲ្យប្រូក្រាមមកមានជំរើសមនុស្សអាចរំក៏បានអាចយំក៏បានអាចច្រៀងក៏បានអាចសុខក៏បានអាចទុក្ខក៏បានអាចស្រឡាញ់ក៏បានអាចស្អប់ក៏បានមនុស្សឲ្យសេរីចក្រវាលឲ្យសេរីភាពមកមនុស្សដល់កម្រិតហ្នឹងតែសម្រាប់ដើមឈើហើយនឹងសត្វអត់មានប្រូក្រាមហ្នឹងទេដឹងតែមួយមុខគាត់គឺអញ្ចឹងអត់អាចទៅបែបណាផ្សេងទេមនុស្សអាចជ្រើសរើសបានច្រើនហើយបើថាទេពកោសលជំនាញរើសបានទៀតចង់ទៅធ្វើជាងមាសក៏បានចង់ធ្វើជាងទូរស័ព្ទក៏បានចង់ទៅរៀន IT ក៏បានចង់ទៅរៀនធ្វើស្រែចម្ការធ្វើកសិកម្មធ្វើឧស្សាហកម្មក៏បានមានជំរើសមនុស្សមានប្រូក្រាមធម្មជាតិឲ្យប្រូក្រាមនឹងឲ្យជំរើសនឹងសម្រាប់មនុស្សក៏ប៉ុន្តែទីបញ្ចប់មនុស្សមានជំរើសច្រើនប៉ុន្តែមនុស្សឈឺចាប់នៃជំរើសនឹងវិញឈឺចាប់នៃបញ្ញារបស់ខ្លួនឯងធម្មជាតិដើមឈើវាអត់មានបញ្ញាទេអត់មានជំរើសទេអត់មានប្រូក្រាមទេអញ្ចឹងវារស់បានតែមួយបែបមនុស្សរស់បានច្រើនបែបប៉ុន្តែឈឺចាប់នៃអាច្រើនបែបនឹងក៏ដោយដោយសារយើងឈឺចាប់ជាមួយបញ្ញាខ្លួនឯងមិនគេធ្វើមិនគេធ្វើឲ្យឈឺចាប់ទេណាឈឺចាប់នៃបញ្ញាខ្លួនឯងអាចយល់បានបើគេយកកវិតទៅចាក់ឲ្យចេញឈាមអីចឹងទៅអាហ្នឹងយើងរាប់ថាឈឺប៉ុន្តែមកជីវិតរបស់យើងមកដល់ពេលនេះប្រហែលដងហើយដែលគេយកកវិតទៅចាក់យើងឲ្យឈឺនោះប្រហែលដងហើយដែលគេយកអំពាត់ទៅវាយយើងនៅស្ងៀមគេយកអំពាត់ទៅវាយយើងឲ្យយើងឈឺហ្នឹងគឺការឈឺចាប់ជាង 90% គឺយើងឈឺខ្លួនឯង បង្កើតខ្លួនឯងអាហ្នឹងហើយដែលខ្ញុំហៅថាឈឺចាប់ជាមួយបញ្ញាខ្លួនឯងអញ្ចឹងខ្ញុំលើកយកការរស់នៅរបស់ដើមឈើដើម្បីឲ្យយើងបើសិនជាយើងរស់នៅរបៀបដើមឈើវាមានសម្រស់របស់វាដើមឈើណាក៏មានសម្រស់របស់វាដែរហើយវារស់តាមរបៀបរបស់វាវាអត់ត្រូវការយើងទៅសរសើរវាអត់ត្រូវការយើងទៅចំអន់វាអត់ត្រូវការយើងឲ្យតម្លៃវាវាអត់ត្រូវការយើងទាំងអស់យើងទៅផុតមកផុតក៏វាមិនដែលខ្វល់ចឹងការរស់នៅដាច់ដោយឡែកម្នាក់ម្នាក់ដោយអត់ផឹងប្រែងដោយអត់ភ័យព្រួយអន្ទះសាខ្លាចញាតគេថាខ្លាចអ្នកជិតខាងថាគឺជាសេចក្តីសុខមួយដោយសារកាលណាយើងចាប់ផ្ដើមរស់នៅអញ្ចឹងយើងឈប់ប្រៀបធៀបឈប់ប្រៀបធៀបផងឈប់បង្ហាញគេផងបញ្ហាគឺទីមួយយើងប្រៀបធៀបបន្ទាប់ពីប្រៀបធៀបមកយើងប្រឹងបង្ហាញគេថាយើងនឹងជាអ្នកណាម្នាក់សំខាន់នៅក្នុងសង្គមហ្នឹងព្យាយាមបង្ហាញគេតាំងពីចំណេះតាំងពីសម្លៀកបំពាក់តាំងពីទ្រព្យតាំងពីរូបសម្បត្តិព្យាយាមបង្ហាញគេអាការព្យាយាមបង្ហាញគេនឹងហើយដែលវាអស់ធម្មពលហើយនៅតែមិនបានទៀតចឹងម្នាក់ម្នាក់រាល់ថ្ងៃហ្នឹងគឺអស់ធម្មពលនៅលើការសម្ដែងនៅក្នុងសង្គមទៅការទៅបន់ជប់លៀងម្ដងម្ដងនេះអូហត់នឿយនៅក្នុងការតុបតែងខ្លួនហត់នឿយនៅក្នុងការទៅសម្ដែងទៅបង្ហាញប្រាប់គេថាយើងនឹងជានរណាម្នាក់ចូលចំណោមអញ្ចឹងការរស់នៅបែបហ្នឹងវាធ្វើឲ្យយើងនឹងហត់នឿយអស់ធម្មពលឈឺពីព្រោះទោះបីយើងប្រឹងបែបណាក៏ដោយក៏នៅក៏យើងអត់បានការសរសើរការលើកទឹកចិត្តពីគេដែរបើកាលណាមានគេសរសើរក៏គេសម្លឹងផលប្រយោជន៍ពីយើងដែរអញ្ចឹងការរស់នៅយើងគួរមើលដើមឈើដើមផ្កាដើមរុក្ខជាតិរស់របៀបដើមឈើរស់របៀបដើមផ្កាខ្ញុំទៅជប៉ុន 4-5 ខែមុនឃើញជប៉ុនគេរស់នៅយើងមើលទៅស្មានតែគេប្រកួតប្រជែងគ្នាខ្លាំងណាស់នៅហ្នឹងដល់ពេលយើងទៅដល់អត់បានដូចយើងគិតទុកមុនទេគេរស់នៅរៀងរៀងខ្លួនព្រលឹមឡើងម៉ោង4ម៉ោង5ឯងគេចេញមកធ្វើការរកស៊ីនៅស្រុកនោះម៉ោង4ភ្លឺហើយអត់ដូចស្រុកយើងម៉ោង4ងងឹតទេម៉ោង4នោះដូចម៉ោង6នៅស្រុកយើងអញ្ចឹង3កន្លះអីហ្នឹងភ្លឺចាប់ដើមភ្លឺ3កន្លះ4អីហ្នឹងតែម៉ោង7 7កន្លះគេចូលផ្ទះអស់ហើយហើយគេរស់គេចេញទៅរកស៊ីគេអត់មានខ្វល់ខ្វាយអាណាមានជាងអាណាអាណាធំជាងអាណាអាណាអីទាំងអស់គេរកបានប្រមាណគេទៅផ្ទះរៀងខ្លួនចឹងការរស់នៅរបស់គេប្រកបដោយសមាធិដែលវាមានសិលធម៌គុណធម៌នៅក្នុងនឹងរួចស្រេចអញ្ចឹងកាលណាយើងរស់ប្រកបដោយសមាធិសិលធម៌គុណធម៌នៅក្នុងនឹងរួចស្រេចយ៉ាងណាមិញបើយើងរស់នៅអត់មានសមាធិ ហើយយើងចង់បានសិលធម៌គុណធម៌នៅក្នុងការរស់នៅគឺអត់បានទេចាំកន្លែងហ្នឹងអត់បានដាច់ខាតអត់អាចប្រឹងធ្វើល្អដោយអត់មានសមាធិអត់អាចទេអត់មានសិលសមាធិទេមានតែសមាធិហើយបានមានសិលតាមក្រោយមានតែសមាធិទេការរស់នៅតាមបែបសមាធិទើបមានសម្រស់របស់វាសិលធម៌គុណធម៌ជាផកជាសមោលវិញកាលណាយើងមានសមាធិសិលធម៌គុណធម៌មានជាសមោលរបស់ការរស់នៅវិញបានន័យថាដឹងតែមានដឹងតែរស់នៅដឹងតែត្រូវដឹងតែល្អបើសិនជាយើងរស់ប្រកបដោយសមាធិអញ្ចឹងកន្លែងនេះខ្ញុំលើកប្រធានបទនេះមកគ្រាន់តែបញ្ញត្តិស្មារតីយើងទាំងអស់គ្នាឲ្យផ្អាកនៅលើការសម្ដែងការប្រឹងប្រកួតប្រជែងប្រឹងប្រៀបធៀបជាសម្រស់ក្តីរូបសម្បត្តិក្តីសម្លៀកបំពាក់ក្តីទ្រព្យសម្បត្តិក្តីចំណេះដឹងក្តីទាំងអស់មិនចាំបាច់ទេរស់របៀបដើមឈើទៅអានោះអស់ធម្មពលចាយធម្មពលអស់ច្រើនហើយអត់សុខទៀតកាន់តែប្រឹងកាន់តែខ្វះយើងប្រឹងតែខ្លួនយើងក្នុងការរស់ជាក់ស្ដែងរស់ជាក់ស្ដែងកុំរស់ក្នុងការប្រៀបធៀបជាមួយគេកុំរស់ដើម្បីសម្ដែងឲ្យគេឲ្យតម្លៃយើងអានឹងអស់ធម្មពលហើយអត់បានទៀតចឹងរស់តាមរបៀបដើមឈើរស់តាមរបៀបជប៉ុនតាមរបៀបសមាធិវាមានសម្រស់របស់វាកាលណាយើងឈប់ធ្វើការប្រៀបធៀបឈប់មានតម្រូវការឲ្យគេនឹងវាយតម្លៃមកយើងថាយើងនឹងជាអ្នកណាម្នាក់ជាមនុស្សសំខាន់ម្នាក់សេចក្តីសុខមានដោយឯកឯងចឹងអានេះគ្រាន់តែប្រធានបទនេះលើកមកបញ្ញត្តិស្មារតីយើងឲ្យយើងយល់ហើយយើងសង្កេតមើលធម្មជាតិមើលវារស់យ៉ាងម៉េចសូម្បីតែព្រះអាទិត្យវាបញ្ចេញធម្មពលមកបញ្ចេញពន្លឺមកតើវាខ្វល់ថាចោលឬក៏មនុស្សល្អត្រូវទទួលពន្លឺបែបណាទេតើវាខ្វល់ថាមនុស្សល្អមនុស្សអាក្រក់វាខ្វល់ថាមនុស្សខ្មៅមនុស្សសមនុស្សធំមនុស្សតូចអីដើមឈើរុក្ខជាតិសត្វអីតាណាត្រូវទទួលប្រមាណអាណាអត់ត្រូវទទួលប្រមាណទេវាអត់ខ្វល់ទេវាដឹងថាការបញ្ចេញពន្លឺការបញ្ចេញធម្មពលហ្នឹងគឺជាធម្មជាតិរបស់វាអ្នកណាគេទទួលបានប្រមាណទៅតាមអធិស្ឋានរបស់អ្នកនឹងអញ្ចឹងការរស់នៅរបស់យើងជាមនុស្សនេះគួរតែយើងមើលតាមធម្មជាតិមើលតាមដើមឈើដើមផ្កាមើលតាមព្រះអាទិត្យប្រច័នវាបញ្ចេញពន្លឺមកអ្នកណាគេដឹងខ្លួនទទួលទៅបានតិចបានច្រើនបានច្រើនទៅតាមអធិស្ឋានទៅតាមការបើកចំហរបស់យើងបើយើងបើកចំហយើងទទួលបានពេញលេញបបោបើយើងបិទខ្ទប់យើងទទួលបានតិចខ្វះខាតចឹងការរស់នៅរបស់យើងយើងត្រូវរស់តាមរបៀបយើងហើយធ្វើអីធ្វើទៅតែប្រឹងឲ្យអស់តាមរបៀបយើងកុំប្រៀបធៀបគេកុំចង់ដូចគេកុំប្រៀបធៀបគេហើយក៏កុំចង់ឲ្យគេនឹងវាយតម្លៃខ្លួនខ្ពស់មិនបាច់បញ្ចេញមិនបាច់ប្រឹងតែងខ្លួនមិនបាច់បញ្ចេញមិនបាច់សម្ញែងគេមិនបាច់សម្ដែងទេរបៀបយើងយើងឈប់គិតរឿងហ្នឹងទៅអាការអាចិត្តហ្នឹងវាស្ងប់ហើយហើយគ្មានអ្នកណាគេចង់ខ្វល់រឿងយើងផងមកពីយើងនឹងខ្លាចផងបើយើងធ្វើអញ្ចឹងអាមួយនោះធ្វើអញ្ចឹងអាមួយនោះធ្វើអញ្ចឹងទៅអ្នកណាខ្វល់អ្នកណាវាដូចដើមឈើបាត់ហើយ